ចិនដែលកើតឡើងដោយមានការដឹកនាំព្រមដោយសមនោសវេទនីប្រកបដោយបញ្ញាឧបេខាសហកតញ្ញវបយតញ្ចិនដែលកើតឡើងដោយមានការដឹកនាំព្រមដោយឧបេខាវេទនីមិនប្រកបដោយបញ្ញា